ស្លាប់ម្នាក់នៅកន្លែងកើតហេតុខណៈរថយន្តបានរងការខូចខាតស្ទើរទាំងស្រុងក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់រវាងរថយន្តរបស់មន្ទីរសុខាភិបាលនិងរថយន្តម៉ាក់ Highlander បារម្ភម្នាក់បានស្លាប់ភ្លាមៗនៅកន្លែងកើតហេតុក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់រវាងរថយន្តរបស់មន្ទីរសុខាភិបាលនិងរថយន្តម៉ាក់ Highlander ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 00:30 នាទីយប់ឈានចូលថ្ងៃទី 21 ខែកញ្ញាឆ្ន